ឆ្ងល់អ្នកស្រីនេះអុកឃើញរហូតហើយស្លៀកសិតតែខ្លីៗហឹមសង្ស័យតា បាយសង្ស័យគេឃើញគេពាក់ខ្លីអញ្ចឹងគិតអីហ្នឹងរូបរាងគេការជ្រើសរើសគេអញ្ចឹងណាកុំវាតម្លៃមនុស្សស្រីតែសបកក្រៅ គិតទៅថ្ងៃនេះថាយឺតយឺតមែនដោយសារតែឡានហ្នឹងហ្មងគាត់តែមើលក៏ដឹងថាមនុស្សស្រីបើកដែរ ហឹមបងគ្រាន់តែបើកឡានហ្នឹងគិតប្រុសគិតស្រីដែរអ្នកខ្លះហាមនុស្សស្រីឯងប៉ុន្តែគាត់បើកដល់ឡានប៉ុណ្ណឹងទៀតហ៎ការបើកបរគឺគិតទៅលើជំនាញមិនមែនភេទទេ ឈីបងសួរមួយមើលយុច្រើនហ្នឹងកាកា រឿងខ្ញុំជីវិតខ្ញុំបងខ្ញុំចង់ការពេលណាក៏បានកុំផ្ដល់សម្ពាធទៅលើរឿងរៀបការនិងមានកូនទៅដល់មនុស្សស្រីពេកវាជាការសម្រេចចិត្តរបស់គាត់ យ៉ាឈីដាក់បាយមួយថ្ងៃហ្មងណាធ្វើខ្លួនឯងឬអ្នកតែធ្វើឲ្យ ធ្វើខ្លួនឯងបង វ៉ាវបើសិនជាបងវិញបានមនុស្សស្រីដែលចេះធ្វើម្ហូបចេះការងារផ្ទះហើយតកែចិញ្ចឹមកូនទេបងនឹងមានសំណាងមិនទេ បងការធ្វើម្ហូបការធ្វើការងារផ្ទះឬក៏ការចិញ្ចឹមកូនណាមិនមែនស្ថិតនៅលើស្ត្រីតែម្នាក់ឯងទេការងារផ្ទះគឺការចេះជួយគ្នាទៅវិញទៅមកមិនមែនស្ថិតនៅលើមនុស្សប្រុសឬក៏មនុស្សស្រីទេ បងខ្ញុំឃើញបងប្រុសម្នាក់នេះគាត់បើកហាងកាហ្វេឡើងតំណងហើយខ្ញុំក៏មានក្តីសម័យថាចង់បើកហាងកាហ្វេដូចគាត់ដែរប៉ុន្តែគួរបើកអត់ទេបង ហឹមបងគិតថាល្អតាសំខាន់ឲ្យតណៃរៀបចំផែនការច្បាស់លាស់ហើយតណៃចេះញ៉ាំកាហ្វេស្រាប់ទៀតហើយពេលដែលបើកគឺបងទៅធ្វើម៉ួយទី1ហ្មង ការគ្រប់គ្រងពីមនុស្សជុំវិញខ្លួនណាពិតជាមានសារៈសំខាន់មែនតើសម្រាប់មនុស្សស្រីមិនថាអាជីវកម្មឬក៏ក្តីសម័យណាមួយទេ តាមការពិតណាការគោរពនិងឲ្យតម្លៃមនុស្សស្រីគឺអត់មានអីស្មុគស្មាញទេគឺងាយងាយបំផុត ហើយវាក៏មិនសម្រាប់តែសង្សារនិងប្រពន្ធរបស់យើងដែរ ការគោរពនិងឲ្យតម្លៃមនុស្សស្រីមិនមែនតែថ្ងៃ8មិនិនានេះមួយទេ ហើយសកម្មភាពទាំងអស់គឺមានជារៀងរាល់ថ្ងៃរីករាយទិវានារីអន្តរជាតិ។